ទើបដឹងថានៅកំពង់សោមមានឆ្នេរមួយកន្លែងដែលមានទេសភាពស្អាតស្ងប់ស្ងាត់ហើយមានដើមដូងខ្ពស់ខ្ពស់ជាប់នឹងឆ្នេរខ្សាច់មើលទៅដូចគំនូរអញ្ចឹងស្អាតខ្លាំងណាស់ណាអ្នកដែលចូលចិត្តបោះតង់ស្ទូចត្រីឬកំពុងតែរកកន្លែងអង្គុយញ៉ាំអីមើលថ្ងៃលិចជុំគ្នាអាច save វីដេអូនេះទុកបានកន្លែងដែលខ្ញុំមកថ្ងៃហ្នឹងមានឈ្មោះថាពោយេម៉ៅឬពោយេមីដែលមានទីតាំងនៅក្នុងស្រុកស្ទឹងហាវខេត្តព្រះសីហនុមានចម្ងាយពីភ្នំពេញប្រហែល195គីឡូម៉ែត្រអីហ្នឹងអ្នកទាំងអស់គ្នាចាខ្ញុំដាក់ location ឲ្យនៅក្នុង comment ខាងក្រោមពោយេម៉ៅនេះដែរពីដើមឡើយគេហៅថាឆ្នេរពោយេមីជាឆ្នេរមួយដែលមានដើមដូងជាច្រើនដុះជាជួរគួរឲ្យតាក់ទាញហើយនៅជិតជាមួយនឹងឆ្នេរតាបារាំងនឹងហ្មងសម្រាប់ការចូលលេងគេគិតក្នុងម្នាក់តម្លៃ4000រៀលហើយក៏មានជាកញ្ចុះតង់សម្រាប់ជួលឲ្យយើងស្នាក់នៅបានផងដែរប៉ុន្តែបើសិនជាយើងចង់យកតង់មកបោះខ្លួនឯងក៏បានចំណែកឯរបស់ញ៉ាំយើងក៏អាចយកចូលបានដូចគ្នាគាត់អត់គិតលុយថែមពីលើទៀតទេណាឬមួយអ្នកទាំងអស់គ្នាអាចកម្មង់អីញ៉ាំនៅក្នុងហ្នឹងក៏បានគ្រាន់តែមកដល់ភ្លាមពេលឃើញ view នៅនេះហើយភាពនឿយហត់ដែលយើងខំធ្វើដំណើរតាំងពីភ្នំពេញទាំងប្រមាណបាត់អស់ហ្មងណាដោយសារតែទេសភាពនៅនេះស្អាតហើយពេលខ្យល់បក់មកត្រជាក់ស្រួលជាពិសេសនៅក្រោមម្លប់ដូងហ្នឹងណាអត់ក្តៅទេណាគិតគិតទៅទៅសើម្ចាស់កន្លែងហ្នឹងហ្មងណាដែលគាត់ប៉ាកែរៀបចំដាំដើមដូងជាជួរជាជួរក្នុងមួយគុំភាគច្រើនឃើញក៏ដាំ3ដើមមើលទៅឡើងជ្រងស្អាតធ្វើឲ្យសម្រស់មាត់ឆ្នេរនៅនេះកាន់តែប្លែកហើយតាក់ទាញថែមមួយកម្រិតទៀតហ៎ក្រោយពីអង្គុយសម្រាប់មួយផ្លែតពួកយើងក៏បានរៀបចំអីញ៉ាំរបស់ទាំងអស់ហ្នឹងពួកយើងបានត្រៀមយកមកខ្លួនឯងមានទាំងបកាបកងមឹកពោតដលងមួយមុខបន្តិចមុខបន្តិចដោយសារតែពួកយើងមកគ្នាតិចដែរហ្នឹងអត់យូរអ្នកទាំងអស់គ្នាម្ហូបរបស់យើងក៏បានឆ្អិនខ្លះខ្លះហើយអាំងបដាញ៉ាំបដាក៏គុណជាមួយនឹងទេសភាពមាត់សមុទ្រហើយក៏អត់ផ្លេចដែរជាមួយនឹងកែងស្បឺកត្រជាក់ត្រជាក់ឆ្ងាញ់លើសពីស្រាបៀរធម្មតាជាពិសេសពេលដែលយើងបានចេញ trip អញ្ចេះណាធ្វើឲ្យបរិយាកាសកាន់តែសប្បាយរីករាយហ្មងថ្ងៃដែលខ្ញុំទៅហ្នឹងអត់សូវមានមនុស្សអ៊ូអរទេភាគច្រើនអ្នកដែលមកនេះគាត់មកបោះតង់ជុំគ្នាជាមួយមិត្តភ័ក្តិអ្នកខ្លះទៀតក៏អង្គុយស្ទូចត្រីលេងក្រៅពីនេះពួកគាត់មកអង្គុយញ៉ាំអីជាលក្ខណៈគ្រួសារឃើញចឹងក៏ពិតមែនប៉ុន្តែពួកគាត់នៅតែរក្សាភាពស្ងប់ស្ងាត់បានល្អមែនតែនអត់ឡូឡាអត់មានសម្លេងធុងបាសអញែញ៉ាយអីទេស័ក្តិសមសម្រាប់អ្នកដែលចង់មកលំហែជាមួយនឹងបរិយាកាសស្ងប់ស្ងាត់អមជាមួយនឹងទេសភាពមួយដែលធ្វើឲ្យយើងមានអារម្មណ៍ថា peaceful ហ្មងណាបន្ទាប់ពីញ៉ាំអីឈិលឈិលហើយពួកយើងក៏បានដើរលេងតាមមាត់ឆ្នេរថតរូបលេងស្រូបយកខ្យល់អាកាសបរិសុទ្ធហើយសម្រាប់អ្នកដែលចូលចិត្តថតរូបអីមកនេះដឹងតែពេញចិត្តហ្មងព្រោះអីនៅតាមបណ្ដោយឆ្នេរមានប្លង់ឲ្យយើងថតរូបច្រើនមែនតែនមានតាំងពីដើមដូងខ្ពស់ខ្ពស់ពេលថតជាប់ជាមួយនឹងទឹកសមុទ្រកាត់គ្នាស្អាតណាបើឆ្នេរខ្សាច់វិញក៏វែងគួរសមដែរនៅតាមហ្នឹងមានតាំងពីសបកខ្ចៅខ្យងហើយឃើញគេរើសវាមកធ្វើជា prop ក្នុងការថតរូបដែរក្រៅពីនេះយើងក៏អាចថតរូបលេងជាមួយនឹងផ្ទាំងថ្មស្អាតស្អាតតូចធំដែលនៅក្នុងទឹកក្បែរមាត់ឆ្នេរបានដូចគ្នាថតរូបលេងអស់ចិត្តហើយក៏មកអង្គុយឈិលឈិលជាមួយនឹងកែងស្បឺករសជាតិលំដាប់ពិភពលោកដែលឈ្នះមេដាយមាសឆ្នាំ2026ពី Mon Selection បើសិនជាអ្នកទាំងអស់គ្នាមកដល់នេះហើយគួរតែនៅដល់ពេលល្ងាចរងចាំមើលទេសភាពថ្ងៃកំពុងរៀបលិចដោយសារតែ view sunset នៅនេះស្អាតខ្លាំងមែនតែនពន្លឺព្រះអាទិត្យចាំងផ្លាតជាមួយនឹងផ្ទៃទឹកសមុទ្រភ្លឺភ្លេកដូចពន្លឺពេជ្រអញ្ចឹងផ្ទៃមេឃពណ៌ខៀវចាប់ផ្ដើមបដូរទៅជាពណ៌មាសក្រហមឆ្អិនឆ្អៅថ្ងៃដែលខ្ញុំទៅនឹងមើលឃើញព្រះអាទិត្យធំមូលកន្លងហើយចាប់ផ្ដើមលិចសឹមសឹមម្ដងបន្តិចម្ដងបន្តិចរហូតដល់លិចបាត់ចូលទៅក្នុងផ្ទៃទឹកអមជាមួយនឹងខ្យល់បក់តិចតិចព្រមទាំងបានអង្គុយស្ដាប់សំឡេងទឹករលកបរិយាកាសបែបនេះពិតជាស្រស់ស្រាយនិងរ៉ូមែនទិកមែនទែនវាជាពេលវេលាមួយដែលមានគុណភាពប្រសិនបើយើងបានចំណាយពេលជាមួយនឹងមិត្តភ័ក្តិក្រុមគ្រួសារឬមនុស្សជាទីស្រឡាញ់អីពិតជាមានន័យមែនទែនបើឃើញវីដេអូនេះហើយកុំភ្លេច mention ឬផ្ញើឲ្យមិត្តភ័ក្តិដែលមានគម្រោងចង់ទៅដើរលេងបោះតង់សម្រាប់លំហែនៅថ្ងៃចុងសប្តាហ៍ឬថ្ងៃឈប់សម្រាកអីអាចមកកន្លែងនេះបានទេសភាពក៏ស្អាតបរិយាកាសក៏ល្អចាំកាលទៀតបបួលគ្នាដាក់មក trip ទៅអរគុណសម្រាប់ការមើលដល់ចប់ចង់ដឹងថាវីដេអូក្រោយពួកយើងទៅណាទៀតកុំភ្លេចជួយ follow ម្នាក់មួយផងថ្ងៃនេះមានតែប៉ុណ្ណឹងទេជួបគ្នាវីដេអូក្រោយទៀត bye bye.